រីត្រីសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាពាក្យសមហារូបករចូលរៀនថ្នាក់បរិញ្ញាបត្របណ្ឌិតបងថ្លៃសិក្សាចំនួន 100% សម្រាប់ឆ្នាំសិក្សា 2024-2025 នេះគឺជាកណ្ដាស់ជាបឋមដែលយើងត្រូវបំពេញដែលយើងត្រូវធ្វើជាបឋមគឺថាយើងគឺជាសិស្សរៀននៅថ្នាក់ទី12ទូទៅដូច្នេះយើងត្រូវគុកនៅគុកធីកនៅកន្លែងនេះហើយបើសិនបើយើងបើសិនបងប្អូនជានារីត្រូវធីកនៅកន្លែងនេះមួយទៀតដែរហើយបើសិនបើបងប្អូនចង់ដាក់ពាក្យអតិភិបក្រីក្រអតិភិបក្រីក្រគឺយើងត្រូវធីកកន្លែងនេះដែលឡែកអតិភិបតំបន់ដាច់ស្រយាលគឺយើងមិនអាចធីកនៅទីនេះបានទេដោយសារតែវិទ្យាល័យយើងស្ថិតនៅក្នុងតំបន់ទីរួមក្រុងឬក៏ទីរួមខេត្តដូច្នេះយើងមិនអាចធីកនៅទីនេះបានទេទោះបីជាផ្ទះយើងនៅឆ្ងាយតែស្យ៉ាប៉ុណ្ណាក៏ដោយប៉ុន្តែគ្រឹះស្ថានសិក្សាយើងឬក៏វិទ្យាល័យយើងស្ថិតនៅក្នុងក្រុងឬក៏នៅក្នុងទីរួមខេត្តដូច្នេះយើងមិនអាចធីកនៅទីនេះបានទេបន្តមកទៀតយើងត្រូវធីកនៅទីនេះយើងជាសិស្សចំណេះទូទៅយើងស្ថិតនៅក្នុងគ្រឹះស្ថានឧត្តមសិក្សាទូទៅថ្នាក់ទី12យើងកំពុងតែរៀននៅវិទ្យាល័យហើយទីនេះគឺជាឈ្មោះវិទ្យាល័យយើងដាក់វិទ្យាល័យយើងមកហើយតើវិទ្យាល័យយើងស្ថិតនៅឃុំណាឬក៏សង្កាត់ណាយើងទៅសិក្សាមកហើយស្រុកហើយកន្លែងនេះគឺខេត្តពោធិ៍សាត់ហើយនេះគឺជាលេខរៀងនៅក្នុងបញ្ជីបេក្ខភាពដែលគ្រូបានបញ្ជាក់ឬក៏ថតផ្ញើជូនបងប្អូនហើយហើយសម្រាប់នៅទីនេះយើងមិនចាំបាច់បំពេញទេគឺសម្រាប់តែសិស្សស្វ័យរិនជំនាញទូទៅហើយនឹងសិស្សស្វ័យរិនបំពេញវិជ្ជាដូច្នេះយើងមិនចាំបាច់គូសនៅទីនេះឬក៏សរសេរនៅទីនេះទេហើយត្រង់ចំណុចនេះក៏យើងមិនចាំបាច់គូសដែរដោយសារតែយើងជាសិស្សចំណេះទូទៅហើយបន្ទាប់មកយើងសរសេរឈ្មោះរបស់យើងមកភេទថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតហើយនិងអាសយដ្ឋានបច្ចុប្បន្នយើងសរសេរឲ្យច្បាស់សរសេរឲ្យស្អាតមកមានលេខទូរស័ព្ទយើងបំពេញឲ្យអស់មកនេះលេខទូរស័ព្ទអាណាព្យាបាលឬក៏លេខទូរស័ព្ទមាតាបិតាយើងដាក់ដោយសារតែក្នុងករណីដែលយើងមិនអាចលេខទូរស័ព្ទយើងមិនអាចទទួលបានគេនឹងទទួលទៅណាអាណាព្យាបាលរបស់យើងក្នុងករណីដែលយើងបានជាប់អារបកបន្ទាប់ពីយើងប្រឡងជាប់សញ្ញាបត្រជំនសិក្សាទុតិយភូមិឬក៏បាក់ឌុបនឹងហើយចំណុចសំខាន់មួយទៀតគឺត្រង់កន្លែងនេះគឺត្រង់កន្លែងនេះនេះគឺជាមុខជំនាញដែលយើងជ្រើសទី1ទី1គឺគេដាក់គេបើកវងចក់ថាមិនប្រឡងបានន័យថាទី1ត្រង់នេះដាច់ខាតគឺជាមុខជំនាញដែលយើងមិនឆ្លងកាត់តិការប្រឡងតើធ្វើដូចម្ដេចដើម្បីដឹងថាជាមុខជំនាញដែលមិនឆ្លងកាត់ការប្រឡងសូមបងប្អូនបើកសៀវភៅនេះមើលក្នុងសៀវភៅនេះយើងឧទាហរណ៍មួយចុះនេះនៅត្រង់កន្លែងនេះ
ឺគេប្រាប់ថាឆ្លងកាត់ឬក៏មិនឆ្លងកាត់ការប្រឡងគេដាក់ថាឆ្លងកាត់ការប្រឡងហើយត្រង់ចំណុចនេះគ្មានបានន័យថាពីលេខរៀងទី1រហូតដល់លេខរៀងចុងក្រោយនេះគឺលេខរៀង16រហូតដល់លេខរៀងនេះលេខរៀងដែលគេគូសបន្ទាត់នេះគឺលេខរៀងទី33គឺយើងប្រសិនបើយើងជ្រើសរើសមុខវិជ្ជាណាមួយឬក៏ជំនាញណាមួយគឺมันឆ្លងកាត់ការប្រឡងទេហើយគេយកពីនិទេស A ដល់និទេស B អញ្ចឹងណា A ដល់ B ហើយឧទាហរណ៍មួយទៀតគឺជាមុខជំនាញដែលឆ្លងកាត់ការប្រឡងដូចជាលេខរៀងទី34ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ហើយគឺយើងឆ្លងកាត់ការប្រឡងវិញ្ញាសាសរសេរភាសាអង់គ្លេសហើយនឹងចំណាយទូទៅហើយប្រហែលនាទីគឺគេ5នាទីនេះហើយនេះគឺជាឧទាហរណ៍សម្រាប់តែសកលវិទ្យាល័យភូមិភ្នំពេញនៅទីនេះគឺយើងឆ្លាញ់មុខវិជ្ជាណាយើងជ្រើសមុខវិជ្ជានឹងដាក់ទៅក្នុងករណីថាសកលវិទ្យាល័យភូមិភ្នំពេញមិនមានមុខជំនាញដែលយើងចូលចិត្តទេយើងអាចបើកបន្តទៅគ្រឹះស្ថានឧត្តមសិក្សាណាដែលយើងគិតថាមានមុខជំនាញដែលយើងស្រឡាញ់ដែលយើងពេញចិត្តយើងបើកទៅឧទាហរណ៍ថាគ្រូចង់ដាក់ជំនាញភាសាអង់គ្លេសភាសាអង់គ្លេសគឺនៅលេខរៀងទី30ដូច្នេះយើងសរសេរដាក់នៅទីនេះថានេះលេខរៀងទី1យើងមើលលេខរៀងទី30ត្រង់កន្លែងនេះអានេះវាមិនឆ្លងកាត់ការប្រឡងយើងដាក់ថាភាសាអង់គ្លេសដូចតែនៅក្នុងសៀវភៅហ្នឹងគេដាក់ភាសាអង់គ្លេសអញ្ចឹងភាសាអង់គ្លេសហើយអានេះគឺគេឲ្យយើងសរសេរលេខរៀងមុខជំនាញជាលេខអារ៉ាប់លេខអារ៉ាប់គឺលេខបែបនេះហើយនៅក្នុងសៀវភៅរបស់យើងគឺគេបញ្ជាក់ថាភាសាអង់គ្លេសស្ថិតនៅលេខរៀងទី30ដូច្នេះយើងសរសេរលេខរៀងទី30អញ្ចឹងនឹងលេខអារ៉ាប់ហើយយើងសម្គាល់ទៅថានឹងជាលេខអារ៉ាប់ហើយសម្រាប់ជំនាញទី2វាអាចជាជំនាញដែលឆ្លងកាត់ការប្រឡងឬក៏មិនឆ្លងកាត់ការប្រឡងដូច្នេះយើងដាក់ប្រឡងក៏បានមិនប្រឡងក៏បានគ្រូដាក់លេខរៀងទី32នៅទីនេះសំទុះដាក់លេខរៀងទី36ចុះដាក់លេខរៀងទី36ភាសាបារាំងដូច្នេះពួកយើងមើលថាតើលេខរៀងទី36ភាសាបារាំងនឹងមានឆ្លងកាត់ការប្រឡងទេគឺមាននៅទីនេះដូច្នេះទី2នេះវាអាចជាមុខជំនាញដែលឆ្លងកាត់ឬក៏មិនឆ្លងកាត់ការប្រឡងប៉ុន្តែក្នុងករណីភាសាបារាំងនេះគឺឆ្លងកាត់ការប្រឡងហើយយើងសរសេរភាសាបារាំងភាសាបារាំងគឺស្ថិតនៅលេខរៀងទី36អូខេ
យើងអាចដាក់នៅមុខចំណេញ2នៅក្នុងសកលវិទ្យាល័យតែមួយក៏បានដែរប៉ុន្តែសិតដែលយើងអាចជាប់ក្នុងករណីដែលយើងបានប្រឡងជាប់បាក់ឌុបហ្នឹងឬក៏មជ្ឈមសិក្សាទុតិយភូមិហ្នឹងយើងអាចមានសិតជាប់តែមួយមុខចំណេញទេក្នុងករណីដែលយើងជាប់ណាគឺយើងមានសិតតែជាប់មួយមុខចំណេញទេហើយត្រង់កន្លែងនេះគេដាក់ថាការជ្រើសរើសមុខចំណេញខាងលើនេះធ្វើឡើងតាមរយៈខ្លួនឯងឬក៏អ្នកណាហើយទីនេះយើងអាចដាក់ថាមានដើមបីដែរយើងអ្នក recommend អ្នកណែនាំឬក៏បងប្អូនមិត្តភ័ក្តិអីត្រង់នេះយើងអាចដាក់ថាខ្លួនឯងដែលស្អាតតែយើងស្រឡាញ់មុខចំណេញហ្នឹងគ្រូសុំណែនាំយើងឲ្យជ្រើសរើសមុខចំណេញណាដែលយើងចូលចិត្តឬក៏ដែលយើងពេញចិត្តទោះបីជាមុខចំណេញណាក៏ដោយដូច្នេះដោយសារតែយើងចូលចិត្តខ្លួនឯងដូច្នេះយើងធីកកន្លែងខ្លួនឯងទៅមួយទៀតក្នុងចំណុចនេះគឺជាចំណុចឯកសារភ្ជាប់ក្នុងករណីនេះយើងត្រូវមានឯកសារភ្ជាប់ហ្នឹងគឺពាក្យសមហៅកពាក្យសមហៅកហ្នឹងគឺក្រដាស់នឹងតែម្ដងក្រដាស់ដែលគ្រូកំពុងតែកម្មធ្វើនឹងតែម្ដងយើងធីកកន្លែងនេះមួយទៅអាហ្នឹងមកច្បាស់បាននិយាយថាមកសន្លឹកហ្នឹងហើយមួយទៀតបង្កាន់ដៃទទួលពាក្យបង្កាន់ដៃទទួលពាក្យហ្នឹងគឺសន្លឹកមួយនេះពីរសន្លឹកហ្នឹងគឺពួកយើងម្នាក់ៗត្រូវមានដាច់ខាតយើងសរសេរមកសរសេរហើយកន្លែងនេះគឺយើងសរសេរដូចទៅនឹងចំណុចនៅក្នុងពាក្យសមាសរូបកអញ្ចឹងចឹងណាអញ្ចឹងយើងទៅសរសេរដូចមកកន្លែងនេះថាភាសាអង់គ្លេសអញ្ចឹងទៅយើងសរសេរទៅហើយសម្រាប់លេខរៀងអារ៉ាប់នេះគឺយើងសរសេរដូចក្រដាស់នេះអញ្ចឹងណាណាយើងសរសេរដូចគ្នាអញ្ចឹងយើងសរសេរដូចបើមិនដូចទេអត់កើតទេគឺយើងមិនអាចមានសិទ្ធិទទួលបានអារូបករទេសរសេរដូចណាហើយនេះយើងបំពេញខែឆ្នាំថ្ងៃទីខែឆ្នាំដែលយើងធ្វើទៅហើយខាងក្រោមនេះក៏ដូចគ្នាដែរហើយពេលគេទទួលពាក្យគេនឹងកាប់ភ្ជាប់អញ្ចឹងហើយកន្លែងនេះគឺជាកន្លែងដែលយើងត្រូវកាត់ខាងលើគឺទុកបិទជាប់កាត់ជាប់ជាមួយនឹងពាក្យរបស់យើងហើយខាងក្រោមគឺជាអ្វីដែលយើងត្រូវទុកខ្លួនឯងក្នុងករណីដែលនេះប្រកាន់ដៃបេក្ខជនត្រូវរក្សាបង្កាន់ដៃនេះសម្រាប់ធ្វើការតវ៉ាឬក៏ដកសំណុំពាក្យវិញតវ៉ាបានន័យថាយើងជាប់ហើយយើងដាក់ហើយប៉ុន្តែបាត់ពាក្យតណាអីតណាអញ្ចឹងណាហើយឬក៏យើងសុំដកពាក្យវិញគឺយើងយកប្រកាន់ដៃនឹងមកដើម្បីឲ្យគេស្រាវជ្រាវរកពាក្យរបស់យើងវិញអញ្ចឹងហើយក្នុងករណីមួយទៀតកន្លែងនេះបង្កាន់ដៃទទួលពាក្យគឺយើងត្រូវមានឯកសារហើយមួយទៀតស្លាកប័ណ្ណឯកតជនគេបានបញ្ជាក់ច្បាស់ហើយថាស្លាកប័ណ្ណឯកតជននេះគឺសម្រាប់តែបេក្ខជនឆ្លងកាត់ការប្រឡងហើយមិញហ្នឹងគ្រូបានបំពេញមុខជំនាញមួយដែលឆ្លងកាត់ការប្រឡងគឺភាសាបារាំង
ភាសាបារាំងគឺឆ្លងកាត់ការប្រឡងដូច្នេះយើងត្រូវគូសកន្លែងនេះតើបេក្ខជនឬក៏សិស្សដែលដាក់មុខជំនាញទាំងពីរនេះឧទាហរណ៍ណាទាំងពីរនេះដែលមិនឆ្លងកាត់ការប្រឡងតើយើងត្រូវការសាលាកបាត់ឯកតាជននេះដែរឬទេគឺយើងមិនត្រូវការទេយើងមិនចាំបាច់គូសនៅទីនេះទេហើយប្រសិនបើយើងឆ្លងកាត់ការប្រឡងគឺយើងត្រូវមានសាលាកបាត់ឯកតាជនមួយទៀតគឺសញ្ញាបត្រមួយនេះសញ្ញាបត្រមួយនេះគឺយើងមិនចាំបាច់កាត់ជា2ទេគឺទុកឲ្យសាលាឬក៏ឧត្តមសាលាឬក៏សកលវិទ្យាល័យដែលយើងទៅដាក់ពាក្យហ្នឹងគេកាត់ឲ្យយើងពីព្រោះថាយើងត្រូវការឆ្លងកាត់ការប្រឡងចឹងណាហើយកន្លែងនេះគឺយើងត្រូវបិទរូបថត 4:6 ទៅហើយមានបោះត្រាសាលានៅទីនេះអានេះដូចគ្នាបោះត្រាសាលានៅទីនេះអានេះបោះត្រាវិទ្យាល័យអានេះត្រានៅសាលារបស់យើងគេហើយក្នុងករណីមួយទៀតប្រសិនបើបងប្អូនដាក់អតិភិបជាបេក្ខជនក្រីក្រយើងធីកកន្លែងនេះមួយទៀតអាហ្នឹងក្នុងករណីបានន័យថាវាចាំបាច់នៅពេលដែលយើងចង់ដាក់ពាក្យអតិភិបក្រីក្រយើងធីកកន្លែងនេះមួយទៀតតោះនេះហើយយើងមានត្រូវមានឯកសារភ្ជាប់មួយទៀតគឺសញ្ញាបត្រមួយនេះយើងត្រូវការសញ្ញាបត្រមួយនេះពាក្យសុំបន្ថែមសម្រាប់បេក្ខជនដាក់ពាក្យស្នើសុំអាហារូបករណ៍អត្ថភាពក្រីក្រឃើញទេអានឹងយើងដាក់អញ្ចឹងហើយអីដែលត្រូវភ្ជាប់នោះគេថាដាក់ថាសុំភ្ជាប់សិពើគ្រូសាឬក៏សិពើស្នាក់នៅថតចំឡងហើយថតចំឡងនោះគឺត្រូវបញ្ជាក់ពីអញ្ញាធម៌នៅកន្លែងដែលយើងរស់នៅហើយមួយទៀតមានបញ្ស្ថានភាពគ្រូសាក្រីក្រអីចឹងទៅហើយយើងមកពេញមកហើយត្រង់កន្លែងនេះយើងអាចបំពេញតាមនឹងទៅស្លាប់យើងដាក់ស្លាប់ទៅលែងលះយើងគូសធីកកន្លែងលែងលះចោះចោលបាននេះឪពុកម្ដាយស្លាប់ឪពុកម្ដាយចោះចោលអីចឹងទៅយើងដាក់កន្លែងនឹងទៅហើយនេះគឺជាអីដែលគេប្រាប់បន្ថែមនៅក្នុងនឹងហើយយើងមានរហូតដល់26សំណួរ26សំណួរគឺសម្រាប់ប្រសិនបើយើងធីកសម្រាប់ចំងាយកន្លែងចំងាយពីផ្ទះយើងទៅសាលាហ្នឹងគឺគេគិតជាម៉ែត្រឧទាហរណ៍ថាពីផ្ទះទៅសាលាយើងវាឧទាហរណ៍ថា1គីឡូម៉ែត្រ1គីឡូម៉ែត្រអញ្ចឹងប៉ុន្តែយើងមិនអាចទៅសេ1គីឡូម៉ែត្រអញ្ចឹងបានទេពីព្រោះគេសួរជាម៉ែត្រដូច្នេះអ្នកនរអគ្នាត្រូវដាក់ថា1000ម៉ែត្រអញ្ចឹងណាយើងមិនអាចដាក់ថា1គីឡូម៉ែត្របានទេហេតុអីនេះគឺជាការតម្រូវយើងមិនយើងអាចសួរអញ្ចឹងបានប៉ុន្តែអីដែលគេអាចឆ្លើយបានគឺវាជាការតម្រូវឲ្យយើងសរសេរ1000ម៉ែត្រយើងកុំសរសេរ1គីឡូម៉ែត្រតោះនេះអានឹងជាការតម្រូវអានឹងគឺយើងត្រូវបំពេញកម្រងសំណួរអញ្ចឹងហើយថាតើយើងចាំបាច់ទេដែលយើងត្រូវប្រើបានក្រីក្រក្រ1ឬក្រ2ហ្នឹងគឺអត់ចាំបាច់ទេគេ
បញ្ជាក់ឲ្យថាអីដែលយើងត្រូវភ្ជាប់គឺនៅទីនេះគេដាក់ថាសូមភ្ជាប់សិភើគ្រូសាឬក៏សិភើស្នាក់នៅថតចម្លងហើយសូមបញ្ជាក់កន្លែងនេះថាថតចម្លងហ្នឹងគឺយើងត្រូវយកឲ្យអាជ្ញាធរអាសិភើគ្រូសារបស់យើងហ្នឹងគឺឬក៏សិភើស្នាក់នៅហ្នឹងគឺត្រូវយកអាជ្ញាធរបញ្ជាក់ថាយើងពិតជានៅក្នុងភូមិឃុំស្រុកខេត្តហ្នឹងមែនអញ្ចឹងណាអញ្ចឹងអូខេហើយគ្រូមានប៉ុណ្ណឹងអរគុណច្រើន